ហ្នឹងដើរបាន4 5ម៉ែត្រទេ បើសិនជាថាដើររួចវិញងាប់ បាទ ថៃកំវាយកំប្រាប់24ម៉ោង ធ្លាយខ្ទេចឥឡូវហ្នឹង ភីច្រើន ធ្លាប់បាញ់មាន4ដើម បាញ់ម្ដង បាញ់ម្ដង4ដើម បាទ បាញ់មិនទៅ ជើងមួយមួយម្ខាង លើស្មាមួយម្ខាង លោកបោកខ្មែរ បាទ បោកសិនជាបងនេះ កម្មាបាលដូចវ័យក្មេងវិញ កម្មាបាលវ័យក្មេងវិញ ដឹកនាំទ័ពមិនខ្លាចអាណាហ៊ានរត់ អញបាញ់ឲ្យចោល សនាមស្អែកស្លាប់ បាទ ខ្ញុំមួម៉ៅណាស់ជាមួយថៃចៅរៀន ព័ត៌មានថាវាពំពៀនចឹងទីនឹងឈឺចាប់ប៉ុណ្ណា អូ បើសិនណាខ្ញុំនៅអត់ឈឺវិញ ខ្ញុំទៅអត់ហើយ ចាប់ពីត្រឹមថ្មធ្វើសង្គ្រាម មកថ្មមិនឆោតទេ អត់ឆោត អត់ចេះឆោត មិនមកដាក់ភ្លើងឲ្យមកចាប់ធូធូទេ